rieb so, bong paun, tun rum chiet, da slap vat chuk, pat de vat ka chuk, tan knong srok, tan krau srok. Thangai ni, khyom som ni jay pi nea rong kruo, da chie snol nai panh ha khmai jeung. Pol ku nea rong kruo, chie pra chie chiet khmai, nâng nea rong kruo, da chie pra te Campuchia. Pruo, pra chie chiet khmai, ban tổ tuôn rong cua không được bỏ bờ lại tụt sạc mai cơ hôm nâng cầm tung rong cua bằng to rong cua bằng nâng hơi nẹt đất non cơ mai bài chè lên bài lóc bài lo chè muối tổ la ca cơ mai cơ hôm kích mình prom phật đo cho tự thua ở khnía cứ mình tiền rau cà bớt ở khnía phong protein campuchia ban nâng cầm bông rồng cua pi sầm nạ yun nông cà bắt tất đầy phần nâng hái nét đắk nông khăm ai nơi tại miền cụm nết nhom kê mình dốc cách prom preng ti krong paris thay ngay mà pay bay đô la mười quan phần bốn rồi cài sầm môi một ăn vật đám bay rụm đọt tê bóp hạt đàn đoam ai bật chia chết khám ai ban nâng cầm bông rồng cua bằng to cứ chia rộp bóp bỏ lại bùi xa bột bột bùa rộp bóp ní bỏ lạc bỏ lô chia môi mà nô cung vì chia Hồ Chí Minh thơ tam là thi công mình đi chân dùn rù xì dốc một chân ai ai tư chia là thi khám ai cỏ hòm bùa kê plết kết bì cầm nất ảnh nà nì cầm dùn lê tật đầy Bruôn nét đất nông khám ai là ngông phơ mình chết tùm bia à ha mà nô công vật chia đại khuôn bò rì phục ní ôi ban mất tự bò rì phục tới vì mình nôm ở khám ai miên chùm ngư rịa ru à xanh rô Bruôn rồi bó khám ai cỏ hôm miên xa rồi chết chia ọc rất để chôn một lời chết xa anh khám ai cỏ hôm khá là ấy lời ní khám cài khuôn tùm lẹ cầm hô lời dùn tay khá là nơi tay bắn to thơ khuyên dùn to tờ tiết ខ្មែរយល់មិនបានដល់ជំរឿនៃទ្រឹស្ដីកុម្មុយនីស្តខ្មែរក្រហមរវើរវាយចង់បង្កើតសង្គមថ្មីជឿថាមនុស្សអាចរស់ក្នុងភាពស្មើស្មើគ្នាដូចនៅអាល់បានីរបស់បុគ្គលអង្វែហូចាដូចនៅចិន របស់ ម៉ៅសេតុងដូចនៅយូហ្គោស្លាវីរបស់ជូសេហ្វ ប្រូស ទីតូ đôi Lenin, đôi Stalin, đôi nơi ở rộp kháng cáo là Prua rộp bóp rê chiên này giống khám ai đại miên si hà nốt sạch biên miên tua sạch bất ở rê chật thò dốc nơi dô bai bọc lên trên lạ bành rê chì vung khám ai chì chlương trái trò áo toàn hà bỏ bất ốc cất tạc cam lươi chết anh luộc chết bỏ tháp tra ở dôn công mà nì đôi chân này xe hà nốt cư chì chung lạch cá đôi bọt bọt pra bỏ chia bị thót Quất mình hiên đá ở toàn xa mai cá, khai là thiếp là chia thập tay. Quất nơi tay chỉ chôn xa kỳ phùm đó đài là tập hóa cứ khám ai xa lập chất buôn liền nè. Prua rồi bóp dùn miền Hồ Chí Minh chỉ chôn chạc kỳ phút trong buộc là chia chết khám ai nâng bật tế khám ai. Sẽ nút tránh bảo Hồ Chí Minh, khói mọc quạt xa rạch chê dùn nâng Hồ Chí Minh tha chia kỳ phút. Chê tài chế phơ nơi tài phơ cứ thua giang nà. Aoi tại propon anh con anh để chỉ vong anh công vong tua protest lập khiom kê cỏ đồi hôn san à yong yun đại thay chỉ khiom cần cha Hồ Chí Minh đá nuông con propon từ thay bằng cung Hồ Chí Minh propon bôn rắn ni con hôn mà nát hôn mà ni đôi xe nút nuông một lít nuông say hà mà ni từ thay bằng cung Hồ Chí Minh để cho nó đài prua rồi bóp chân mai sẽ tung miên mà nô cung bị chia thưa aoi bỏ chia chôn chân slap rob sắp liền nét cửa xa sạch xe hà nụ rùa đòi xa chân xí đê nơi bê căng đôi ả lì hơi hôn xa anh có cho sông chân đai sắp ngay nì chùm bẹt còn chay chân chết đọc quan liên đồ là hơi cứ bố rốt thầm ai trời sông chân từ thầm ngay cầu bố rốt thầm ai nâng khâm miên sẵng khâm thả miên lát tập hiếp tổ tố bạc khai các bố tê bố mùi phiết thông này phải lát tập hòa xa rốc trái dốc tờ xong, chia đám, chia cá, ôi mà chạc cầm cháy cư chân này anh. Thầm ai nâng tờ tuôn lập tờ phòl ạc rõt đôi bỏ tê. Grec, Espanh, Italy, Portugal, Ship, Nơi, Europe, đủ chân nó đài. Bốp hát đàn nôm ôi bỏ tê khám ai. Rông cửa, chia bàn tò. Cứ mau bi bỏ tê à nà nì cùng. Bì môn,
គឺអាណានិគមបារាំងពីឆ្នាំ1850ដល់1850ហើយឥឡូវគេគោរពសិទ្ធិមនុស្សក៏ដោយតែការពិសាក់តវត្តីទី20ប្រទេសសេរីក៏ដោយហើយឥឡូវគេគោរពសិទ្ធិមនុស្សក៏ដោយតែការពិសាក់តវត្តីទី20ប្រទេសអឺរ៉ុបមានអ៊ីតាលីមានអង់គ្លេសឡាអនុវត្តអាណានិគមលើអាហ្វ្រិកលើអាស៊ីដូច្នេះគឺជាផលវិបាករួមសម្រាប់ប្រទេសទន់ខ្សោយ ខ្មែរក៏ទទួលមរតកអាណានិគមនេះដែរតែប្រទេសនានាគេបានរើបំរាស់តាមធម្មនុញ្ញអង្គការសហប្រជាជាតិដែលប្រគល់សិទ្ធិឲ្យប្រជាជាតិនានាទាមទារឯករាជ្យវិញដូចនៅប្រទេសអាហ្វ្រិកអាស៊ីជាដើមសព្វថ្ងៃរដ្ឋខ្លះក៏ខ្លាចជាមិត្តជាមួយបារាំងអ៊ីតាលីអង់គ្លេសដែលជាអាណានិគមចាស់តាម គន្លងច្បាប់សហប្រតិបត្តិការអន្តរជាតិថ្មីសប្តាហ៍ថ្ងៃខ្មែរនៅក្រុមអាណានិគមយួនពេលនេះដូច្នេះខ្មែរត្រូវតែរៀបបំរាស់ពីយួនដាច់ខាតមុននឹងកសាងសហគមន៍អាស៊ានទាំងអស់គ្នាពោលគឺមុននឹងធ្វើសមាហរណកម្មសេដ្ឋកិច្ចនយោបាយនៅឆ្នាំ 2015នឹងសមាហរណកម្មសេដ្ឋកិច្ចពីព្រោះហូជីមិញចិញ្ចឹមចិត្ត ធ្វើអាណានិគមលៀបទឹកដីខ្មែរលាវចាប់ពីសតវត្សទី20មកម្លេះចំពោះអន្តរជាតិជាការហួសសម័យខ្មែរមិនត្រូវទទួលអាណានិគមនេះទេហ៊ុនសែនខ្ញុំកញ្ចេះយន្តដាច់ថ្លៃយួននៅតែប្រើល្បិចចាស់ដោយបំពន់តនហាអ្នកដឹកនាំខ្មែរមានស្រីស្រាលបែងពាលាអាភៀន ละយួនកេងប្រវាញ់កាត់យកទ្រព្យធនធានធម្មជាតិព្រៃព្រឹក្សាដីចំការទឹកសមុទ្រកោះលុយថវិកាជាតិសម្បត្តិវប្បធម៌ជាតិដូចចំនួនអាណានិគមសតវត្សទី20អញ្ចឹងដែលអឺរ៉ុបធ្វើទៅលើអាហ្វ្រិកបបផែតដទៃទៀតគឺ អ្នកដឹកនាំខ្មែរទាំងបកកណ្ដាលអំណាចទាំងបកប្រឆាំងអ្នកដឹកនាំខ្មែរភ្លើក្បត់ជាតិ ឡងងមានគំនិតសក្តិភូមិចង់តែធ្វើអ្នកមើលធ្វើធំធ្វើតំណាងរាស្រ្តត្រួតត្រាស្រុកទោះជាខ្លួនជាខ្ញុំកញ្ចាស់គេក៏ដោយទោះជាខ្លួនស្ថិតក្រោមឥទ្ធិពលសក្តិភូមិកុម្មុយនីសក៏ដោយបងប្អូនជនរួមជាតិដឹងហើយ 34 ឆ្នាំហើយក្រោយពីថ្ងៃ7មករា1971មកហើយមួយឆ្នាំហើយក្រោយពីថ្ងៃ23ដុល្លារ1991គេនៅតែមានគំនិតផ្ដាច់ការជាចៅព្រៃជាអ្នកលេងជាម៉ាហ្វៀបំរើគ្រួសារបំរើបាក់ស៊ីលុយជាតិហើយពុករលួយប្រើទ័ពប្រើអង្គរៈបង្ក្រាបប្រជាជាតិដែលបះបោតាមទាមទារសិទ្ធិ បបផែនមួយទៀតគឺរាជានិយមថោកទៀតខ្វះមនសិការជាតិនាំគ្នារស់ដោយព្រូនរាជវង្សខ្វះមនសិការជាតិមិនផ្ដល់កិត្តិយសឲ្យប្រជាជាតិទេគ្មានកម្រិតស្នេហាជាតិទេមានវណ្ណៈផ្សេងប្រើភាសាផ្សឹងដេកស៊ីលុយជាតិ 15 លានដុល្លារក្នុងមួយឆ្នាំរបបកុម្មុយនិស្តនិយមសប្តាហ៍ថ្ងៃភ្លើតភ្លើននឹងកិត្តិយសងារជាសម្ដេចជាឧកញ៉ាងារអត់ន័យ មានងារនៅក្នុងភាសាស្លាប់បំរើអាស្មិកមេនះបោកប្រាស់ប្រជាជាតិហើយយកមនោគមវិជ្ជាដែលបំផ្លាញសិទ្ធិសេរីភាពមនុស្សជាតិដើម្បីបំរើមហិច្ឆតាខ្លួនជាអ្នកដឹកនាំផ្ដាច់ការបបផែតមួយទៀតគឺគំនិតអ្នកដឹកនាំខ្មែរមិនជឿនលឿនដូចអ្នកដឹកនាំបរទេសទេគឺនៅតែអត្តតតធនិយមនៅឡើយគិតតែបកគិតតែពួកគ្រួសារបំរើចៅវាយយួនចិនបរទេសមុនគិតប្រយោជន៍ជាតិសិទ្ធិមនុស្សនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យនៅតែប្រើសម្ដីប្រ
ពាក់អាវត្រឡប់ពីក្នុងទៅក្រៅពីក្រៅទៅក្នុងតែទុកកំណត់ចាស់ដដែលបារាំងហៅថាសង់ជាឌីវេសឬរេទូកនៃឡាវេសពលគឺសម្របសម្រួលសម្បកក្រៅដើម្បីរក្សាប្រយោជន៍ផ្ទាល់ខ្លួនដដែលអត់យកប្រយោជន៍ជាតិជាធំទេ ស្វែងរកតែប្រយោជន៍ផ្ទាល់ខ្លួនមុនបំរើបពុមុនមិនមែនដើម្បីរំដោះប្រទេសជាមុនទេដូច្នេះបកកាន់អំណាចខ្មែរសពថ្ងៃជាខ្ញុំគេជាកុម្មុយនីស្ដាច់ការរាជានិយមជាព្រូនជាដង្កូវជាខ្មោចព្រាយបិសាចជញ្ជក់ឈាមខ្មែរដូចខ្មោចដ្រាគូឡានៅប្រទេសរូម៉ានី ប្រជាជនឬបរណោមើលខ្លីវីអេសអូ21ឆ្នាំហើយគេបំរើរាជានិយមផងទុករលួយផងស៊ីសំណែនពីយួនពីចិនពីបកកណ្ដាលអំណាចផងលើកនេះគេនាំនេះទៅបោះឆ្នោតទៀតគឺជាគណៈបកសុំក្រលុំក្បត់ជាតិ21ឆ្នាំមកហើយមិនមែនជាគណៈបកសង្គ្រោះជាតិទេតែប្រជាជាតិខ្មែរត្រូវពឹងលើអ្នកណាជនរងគ្រោះ ត្រូវពឹងលើខ្លួនឯងរកដំណោះស្រាយដោយខ្លួនឯងគោលការណ៍ខ្លះៗដូចតទៅត្រូវតែស្គាល់ការពិតអតីតកាលអច្បាស់លាស់សិនទើបរួមសាមគ្គីគ្នាបានត្រូវឈលលើច្បាប់លើសិទ្ធិលើសេរីភាពប្រជាជាតិលើច្បាប់អន្តរជាតិរួចត្រូវខំមើលស្ថានភាពពិភពលោកនិងពិនិត្យការពិតឲ្យចំមើលពិភពលោកតាមរយៈនយោបាយសេដ្ឋកិច្ច បច្ចេកទេសសិទ្ធិមនុស្សវប្បធម៌មើលតំបន់អាស៊ីភាគអាគ្នេយ៍ដែលស្ថិតក្នុងឥទ្ធិពលចិនកូរ៉េជប៉ុនសហរដ្ឋអាមេរិកអូស្ត្រាលីអឺរ៉ុបត្រូវតែខំរកដំណោះស្រាយឲ្យចំកុំប្រើប្រជាភិថុតកុំបំរើក្រុមបកគ្រួសារពុករលួយអនុម័តយករបបកុម្មុយនីស្ដាច់ការត្រូវអនុវត្តនីតិរដ្ឋគោរពសិទ្ធិមនុស្សក្នុងក្របខ័ណ្ឌសហប្រជាជាតិ គោរពធម្មនុញ្ញអង្គការសហប្រជាជាតិច្បាប់អន្តរជាតិជាពិសេសបម្រើលទ្ធិប្រជាធិបតេយ្យគឺយកសិទ្ធិសេរីភាពប្រជាជាតិជាមូលដ្ឋានក្នុងក្របខ័ណ្ឌសហប្រតិបត្តិការអន្តរជាតិគឺគោរពច្បាប់សន្ធិសញ្ញាកតិកាសញ្ញាកិច្ចព្រមព្រៀងអន្តរជាតិនានាវិធានការទៅអនាគតខ្មែរត្រូវប្រយុទ្ធសត្រូវខាងក្រៅខ្មែរត្រូវប្រយុទ្ធសត្រូវខាងក្នុង សត្រូវខាងក្រៅគឺយើងត្រូវប្រយុទ្ធតាមច្បាប់អន្តរជាតិប្រើសម្ពាធអន្តរជាតិតាមបីអ្វីត្រូវតែដេញយួនយកឯករាជ្យប្រើសម្ពាធខាងក្នុងអហិង្សាឬក៏ហិង្សាលាគ្នាព្រោះតែយួននឹងសប្តាហ៍នេះវាបោកបញ្ឆោតមានក្របិចកលគ្រប់បែបយ៉ាងទាំងអស់តាំងពីសម័យជ័យជេដ្ឋាទី2មកខ្មែរត្រូវសិក្សាពីគោលនយោបាយចិន ព្រោះចិនអតតតនិយមខ្លាំងណាស់តាមប្រវត្តិសាស្ត្រចិនបោកកេងប្រវ័ញ្ចខ្មែរក្នុងការរកស៊ីចិនជាមូលដ្ឋានអមនុស្សធម៌មិនដូចមូលដ្ឋានអឺរ៉ុបទេអ្នកដឹកនាំខ្មែរត្រូវប្រើប្រាជ្ញាកុំឲ្យរងគ្រោះដោយសកលភាវូបនីយកម្មសេដ្ឋកិច្ចពីព្រោះនៅក្នុងសកលភាវូបនីយកម្មគឺមានចរាចរណ៍ដោយសេរីនៃហិរញ្ញវត្ថុ ឧស្សាហកម្មរោងចក្រចំនួនផលិតផលវប្បធម៌ភាសាក្នុងការប្រយុទ្ធសត្រូវខាងក្នុងគឺយើងត្រូវកសាងរបបនីតិរដ្ឋដើម្បីជៀសវាងការសងសឹកទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីសត្រូវខាងក្នុងគឺមានជនក្បត់ជាតិម៉ាហ្វៀអូក្រិដ្ឋជនពួកនេះត្រូវតែគោរពហើយមានទោសតាមរបបនីតិរដ្ឋ មានមេចៅគឺអ្នកប្រព្រឹត្តនយោបាយក្បត់អ្នកចរាចរមនុស្សអ្នកលក់អាភៀនដើម្បីប្រយុទ្ធសត្រូវខាងក្នុងទាំងនេះគឺមានតែការកសាងពង្រឹងនីតិរដ្ឋនោះទេការកសាងពង្រឹងតុលាការឯករាជ្យឧទាហរណ៍ដូចជាតុលាការខ្មែរក្រហមត្រូវតែរកការពិតលើរបបប្រល័យពូជសាសន៍ ពង្រឹងតុលាការស្រុកខ្មែរបង្កើតតុលាការការងារសពថ្ងៃខ្មែរក្រហមសឹងតែទាំងអស់រួចទោសខ្លះប្រហើនរហូតដល់តែមើងងាយគ្រួសារអ្នកស្លាប់ខ្មែរឬក៏អ្នកសល់ពីស្លាប់ហើយខំនិយាយកែថាមិនមែនខ្លួនទេជាអ្នកសម្លាប់គឺយួនទាំងអស់ គេថាខ្មែរក្រហមគ្មានកំហុសអ្វីទាំងអស់គេសម្លាប់ខ្មែរហើយគេខំការពារខ្លួននៅខាងក្រៅសាលាក្តីអ្នករងគ្រោះគេចង់ទាមទារឲ្យចាប់យកអ្នកទាំងនឹងឯងទៅតុលាការ
đôi bộ Zwift sắp tháng ngày bộ Zwift kể không sắp hai giờ đó cực đi cần lại tầng ớt đám bay dọc chôn ốc rất và chôn tới tầng lá cá rồi bỏ kì đám bay đọc sài bánh hà Snowl cư và chia chết khám ai rộng cổ nâng bảo tế khám ai rộng cổ bà đề vật ca chú miên lòng nọ sài chôn bảo chia chết khám ai bay dàng tìm mùi rộng đó bảo tế bì dốn ទី 2 រំលំរបបផ្លាច់ការទី 3 កសាងលទ្ធិប្រជាធិបតេយ្យគឺយើងរំដោះប្រទេសពីយួនទាំងអស់គ្នាគឺប្រជាជាតិទាំងមូលជាសកម្មជនរំដោះគឺប្រជាជាតិខ្មែរទាំងមូលជាសកម្មជនដើម្បីរំលំរបបផ្លាច់ការទាំងអស់គ្នាគឺប្រជាជាតិទាំងមូលជាអ្នកពង្រឹងលទ្ធិប្រជាធិបតេយ្យពេលរំដោះហើយប្រជាជាតិខ្មែរត្រូវតែមានសិទ្ធិទទួលផលកំណើនសេដ្ឋកិច្ចផលិតផលជាតិ សរុបសប្តាហ៍នេះអភិវឌ្ឍ7ឬ8%សម្រាប់អ្នកណាខ្មែរត្រូវតែមានសិទ្ធិទទួលផលតាមការសិក្សាអប់រំកូនចៅជំនាន់ក្រោយខ្មែរត្រូវមានសិទ្ធិទទួលដីធ្លីទីលំនៅសង្គមកិច្ចត្រូវមានសិទ្ធិទទួលសេរីភាពសិទ្ធិនយោបាយសិទ្ធិទទួលតំណែងរំលំរបបផ្លាច់ការដើម្បីអីព្រោះរបបផ្លាច់ការគៀបសង្កត់បំបត្តិសិទ្ធិគ្រប់បែបយ៉ាងរបស់ប្រជាជាតិអន្តរជាតិគេធ្វើ កិច្ចព្រមព្រៀងមកប្រាំបីដុល្លារមកពាន់ប្រាំបួនរយកៅសិបមួយឲ្យយើងជាប្រជាជាតិខ្មែរដើម្បីអ្វីព្រោះរបបផ្លាច់ការវាផ្ដល់ប្រយោជន៍ទាំងអស់ឲ្យទៅបរទេសអាណានិគមយួនសព្វថ្ងៃឲ្យទៅចិនឲ្យទៅបពពួកវាគ្រួសារគេម៉ាហ្វៀាក្បត់ប្រយោជន៍ជាតិឯងតែយើងត្រូវកសាងលទ្ធិប្រជាធិបតេយ្យយ៉ាងម៉េចគឺមានដំណាក់ការដូចតទៅ ប្រជាជាតិខ្មែរត្រូវធ្វើរដ្ឋធម្មនុញ្ញថ្មីសេរីសាធារណរដ្ឋគោរពសិទ្ធិមនុស្សបម្រើមនុស្សជាតិមិនប្រកាន់ពូជសាសន៍មិនប្រកាន់សាសនាដើម្បីសុខបំណងគុលប្រជាជាតិសេរីភាពនយោបាយព័ត៌មានបំបត្តិអំពើផ្ដាច់ការរួចហើយគេត្រូវប្រគល់ឲ្យប្រជាជាតិរបស់ប្រជាមតិអនុម័តលើរដ្ឋធម្មនុញ្ញនេះបន្ទាប់ពីការអនុម័តរដ្ឋធម្មនុញ្ញគេត្រូវបង្កើតស្ថាប័នឯករាជ្យនានាឲ្យគ្រប់ ដើម្បីជាមូលដ្ឋានសម្រាប់ពង្រឹងលទ្ធិប្រជាធិបតេយ្យពលគឺគេត្រូវកាត់ទោសមនុស្សអក្រិតនានាសម័យខ្មែរក្រហមសម័យថ្មីនេះទើបប្រលឹងអ្នកស្លាប់ឬក៏សតិសម្បជញ្ញៈអ្នករស់អាចស្ងប់ទៅបានត្រូវយកថ្ងៃ 17 មេសាជាថ្ងៃជាតិគោរពប្រលឹងជនរងគ្រោះជាផ្លូវការ ត្រូវតែបង្កើតស្ថាប័នកម្ពូលដើម្បីការពារដើម្បីជាជន្ទល់ជារបងទប់ស្កាត់កុំឲ្យអំណាចដាច់ការកាត់ឡើងវិញនិងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរឹងមាំជានិច្ចនិរន្តរ៍ពេលសម្រេចគោលដៅទាំង3ហើយត្រូវអនុវត្តនិងពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យបានជាស្ថាពរសប្តាហ៍នេះដោយហ៊ុនសែនជាជនក្បត់ចិត្តហ៊ុនសែនប្រុងប្រៀបធ្វើសង្គ្រាមផ្ដាច់ការនិយាយថាបើបកប្រឆាំងឈ្នះគឺគាត់ធ្វើសង្គ្រាម ដូច្នេះយើងអត់មានសង្ឃឹមអ្វីទាំងអស់37ឆ្នាំហើយក្រោយពីថ្ងៃ7មករាមកពាន់ប្រាំបួនរយចិត្តសិបប្រាំបួនព្រោះហ៊ុនសែនផ្លាច់ការកញ្ចេះយួនតើនាំគ្នាបោះឆ្នោតឬសភានៅថ្ងៃ 28 កក្កដាឆ្នាំ2013ធ្វើអីយើងនឹងបោះឆ្នោតឬសភាមេឃុំសង្កាត់គ្រប់ទីកន្លែងដោយសេរីនៅពេលណាដែលយើងដេញយួនបានរំលំរបបផ្លាច់ការបានហើយមានស្ថាប័នឯករាជ្យដើម្បីជាមូលដ្ឋាន ការនិងដឹកនាំមេឃុំសង្កាត់ក្រុងឡាមិនមែនឬដោយការជ្រើសតាំងបែបផ្ដាច់ការនោះទេឬដោយបុគ្គលម្នាក់នោះទេដូច្នេះបើបានសម្រេចយើងត្រូវចូលជំរុញអនុវត្តលទ្ធិប្រជាធិបតេយ្យឲ្យបានដូចប្រទេសសេរីនានាគឺថារដ្ឋត្រូវផ្ដល់មធ្យោបាយផងត្រូវចែងនៅក្នុងរដ្ឋធម្មនុញ្ញឲ្យប្រជាជាតិមានប្រជាធិបតេយ្យពិតប្រាកដមិនមែនជាដុល្លារធិបតេយ្យកំភ្លើងធិបតេយ្យនោះទេ រដ្ឋត្រូវផ្ដល់មធ្យោបាយដើម្បីបណ្ដុះបណ្ដាលចំណេះការអប់រំសេរីភាពសង្គមគិច្ចយុត្តិធម៌និងការអនុវត្តសិទ្ធិចូលរួមនយោបាយសិទ្ធិព័ត៌មានឯករាជ្យរយៈពេលអន្តរកាលកន្លះឆ្នាំឬមួយឆ្នាំដើម្បីត្រួតពិនិត្យពង្រឹងដំណើរលទ្ធិប្រជាធិបតេយ្យឲ្យបានល្អអន្តរកាលសម្រាប់ធ្វើអ្វីគឺសម្រាប់កសាងនិងពង្រឹងស្ថាប័ននានាឲ្យលទ្ធិប្រជាធិបតេយ្យ មានដំណើរល្អនេះឯងគឺរៀបចំឲ្យរបបមានដំណើរស្រួលនៅក្នុងសន្តិភាពថេរវេលាយូរឬឆាប់នៃអន្តរកាលអាស្រ័យលើការវិវត្តនៃស្ថានភាពរបស់ប្រទេសខ្មែរ
ដោយស្ថាប័នអចិន្ត្រៃយ៍ត្រូវបង្កើតយន្តកម្មកម្ពូលគឺដើម្បីការពារកុំឲ្យរបបផ្លាច់ការកើតមានមកវិញត្រូវពង្រឹងអនុវត្តរបបសេរីប្រជាធិបតេយ្យបង្កើតស្ថាប័នទប់ទល់កុំឲ្យរបបផ្លាច់ការវិលត្រឡប់បានគឺថាជាស្ថាប័នច្បាប់ឬកម្លាំងកម្ពូលទីហោតុលាការដំក្រប្រឹក្សាធម្មនុញ្ញក្រមប្រឹក្សារដ្ឋឡាក់ត្រូវផ្ដល់ផងដែរគឺផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋអនុវត្តផ្ទាល់អាចធ្វើមហាបាតកម្មទ្រង